ឡូវហ្នឹងយើងចាប់ផ្ដើមស្រេស្រង់សារវាឡើងវិញសារជួសជុលឲ្យគាត់ឯងម្ចាស់គាត់នេះស្រីទេបាទតែយើងណែនាំឲ្យគាត់អស់លើទៅចោះហ្នឹងហើយសុខចិត្តសារឲ្យគាត់ធ្លាយគួរកស្មាំងឥឡូវចាប់ផ្ដើមហ្វាក៏ហ្វាខ្យល់សារយើងបានជាប់បានយូរដល់យើងពពកវាច្រើនបន្តិចហើយពេលហ្វាយើងចេះផ្លុំឲ្យវាក្តៅកស្មាំងក្រហមមកបន្ទាប់មកយើងនឹងដាក់ដែកសារតភ្ជាប់ជាមួយនឹងស្មាំងចាស់របស់យើងហ្នឹងហើយយើងផ្លុំបើកខ្យល់ផ្ទះហ្នឹងយើងបើកឲ្យវាភ្លើងខៀវមកហ្នឹងយើងសាមកវាលួយល្អហើយបងប្អូនទស្សនាមើលបាទអញ្ចឹងការហ្វាស្មាំងគឺមានការហ្វាបែបហ្នឹងពេលដែលស្មាំងដែលចាស់ខ្លាំងគឺវាលក្ខណៈសាផ្លុំភ្លើងខ្យល់ខ្លាំងពេកវាដាច់ទៅវាស្លុះកណ្ដាធំណានឹងឥឡូវអាកន្លែងមិញហ្នឹងវាស្លុះរៀងធំប៉ុណ្ណចកគួរស្កឥឡូវយើងចាប់ដើមហ្វាបន្តទៀតអុចភ្លើងហ្វាបន្តទៀតអញ្ចឹងគឺហ្វាឲ្យវាចិត្តស៊ីតភ្ជាប់គ្នាបានល្អជាមួយនឹងសាច់ស្មាំងដែលវានៅរៀងក្រាស់ហ្នឹងស្មាំងនៅរៀងក្រាស់ពេលកន្លែងណាដែលវារៀងនេះខ្លាំងវាហ្វាទៅវាវល់ភ្លុកយើងចាប់ដើមហ្វាភ្ជាប់ហើយពេលបងប្អូនបានទស្សនាសូមជួយឲ្យមេដៃ like ឲ្យបានច្រើនផងបាទយើងមានវីដេអូបន្តទៀតបាទហើយបងប្អូនจะមើលពេលហ្វាយដាក់ទឹកគាត់ទៀតហើយយើងចាប់បានចាប់ប្រហែលចូលវិញ ហើយចាប់ដើមដាក់ចូលយើងចាប់ដើមឆេះហើយយើងចាប់ដើមឆេះទស្សនាមកបាទសូមអរគុណច្រើនបងប្អូន។